ស្សនិកជនជាទីមេត្រីថ្លែងចេញពីទឹកដីខេត្តពោធិ៍សាត់នៅថ្ងៃទី20ខែមិនិលឆ្នាំ2019សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថា EBA ឬប្រព័ន្ធអនុគ្រោះពន្ធគ្រប់យ៉ាងលើកលែងតែសភាវុធមិនអាចធ្វើឲ្យប្រទេសកម្ពុជាមានបាននោះឡើយមានតែការខិតខំប្រឹងប្រែងខ្លួនឯងទើបធ្វើឲ្យប្រទេសនេះក្លាយជាអ្នកមានបានសូមបញ្ជាក់ថាគណៈកម្មការអឺរ៉ុបបានប្រកាសពីនីតិវិធីដំណើរការព្យោជាបណ្ដោះអាសន្ននៅប្រព័ន្ធអនុគ្រោះពន្ធក្រោមកម្មវិធី EBAចាប់ពីថ្ងៃទី12ខែកុម្ភៈឆ្នាំ2019សម្តេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថា EBA ឬប្រព័ន្ធអនុគ្រោះពន្ធគ្រប់យ៉ាងលើកលែងតែសភាវុធមិនអាចធ្វើឲ្យប្រទេសកម្ពុជាក្លាយជាអ្នកមាននោះឡើយគឺមានតែការប្រឹងប្រែងដោយខ្លួនឯងទេទើបធ្វើឲ្យប្រទេសនេះក្លាយជាអ្នកមានបានសម្តេចនាយរដ្ឋមន្ត្រីបានមានប្រសាសន៍បញ្ជាក់យ៉ាងដូចនេះថាបើសិនគេផ្ដល់ភាពអនុគ្រោះឲ្យយើងយើងក៏មិនអាចខ្លាយទៅជាអ្នកមានបានទេតែបើគេដកភាពអនុគ្រោះពីយើងក៏មិនធ្វើឲ្យយើងស្លាប់ដែរយល់ទេអាកន្លែងហ្នឹងបញ្ហាធំគឺស្ថិតនៅត្រង់យើងកែតម្រង់នេះថ្ងៃ29ខាងមុខនឹងប្រកាសជាកញ្ចប់នៃកំណែតម្រង់តែម្ដងនៃកំណែតម្រង់តែម្ដងដើម្បីធានាថាសេដ្ឋកិច្ចកម្ពុជាមិនរងផលប៉ះពាល់អញ្ចឹងទេផលប៉ះពាល់ដែលមកពីខាងក្រៅក្នុងចំណែកណាមួយវាមិនបានសម្រាប់យើងទេតែប្រសិនបើសិនជាគេឲ្យអនុគ្រោះភាពអនុគ្រោះរបស់យើងមកចំពោះយើងយើងក៏ល្អក៏ប៉ុន្តែទៅចងចាំតាភាពអនុគ្រោះនោះมันអាចឲ្យយើងខ្លាចទៅជានិមិត្តបានដែរធ្វើនិមិត្តបានវាតើតែយើងប្រឹងខ្លួនឯងឲ្យទៅជានិមិត្តយើងពិនិត្យមើលនៅពេលដែលយើងសេដ្ឋកិច្ចគ្រួសាររបស់យើងនៅទទួលការពឹងពាក់ពីអ្នកក្រៅភាពឯកេរបស់យើងមានកម្រិតយើងមិនហ៊ាននិយាយជាមួយនឹងអ្នកដែលផ្ដល់ឲ្យជំនួយយើងមកយើងទីខ្លាចគេកាត់ជំនួយប៉ុន្តែនៅពេលដែលយើងមានឯករាជ្យមានបាយស៊ីគ្រប់គ្រាន់មិនពឹងពាក់ទៅលើអ្នកដែលធ្លាប់ប្រើយើងយើងអាចមានសម្លេងស្មើភាពស្មើសិទ្ធិជាមួយគេមិនមែនទៅត្រួតគេទេប៉ុន្តែជាសម្លេងដែលគ្រួសារនីមួយៗត្រូវការហើយប្រទេសនីមួយៗក៏កាន់តែត្រូវការក្នុងឋានៈជារដ្ឋឯករាជ្យអធិបតេយ្យប្រសាសន៍បញ្ជាក់របស់សម្តេចតេជោហ៊ុនសែនបានធ្វើឡើងនៅថ្ងៃទី20ខែមីនាឆ្នាំ2019ក្នុងឱកាសដែលសម្តេចបន្តអញ្ជើញជួបសំណេះសំណាលជាមួយគណៈកម្មការនីសរុបប្រមាណ 16,689 នាក់មកពីរោងចក្រសហគ្រាសចំនួន6នៅក្នុងខេត្តពោធិ៍សាត់នាភូមិវិលវងឃុំស្នាអនសាស្រុកក្រគរសូមបញ្ជាក់ថាគណៈកម្មការអឺរ៉ុបបានប្រកាសដំណើរនីតិវិធីព្យួរជាបណ្ដោះអាសន្ននៅប្រព័ន្ធអនុគ្រោះពន្ធក្រោមកម្មវិធី EBA ចាប់ថ្ងៃទី12ខែកុម្ភៈឆ្នាំ2019កម្ពុជាមានរយៈពេល6ខែក្នុងការតវ៉ានិងចរចាជាមួយគណៈកម្មការអឺរ៉ុបដើម្បីរក្សានៅ EBA នេះប្រសិនបើគណៈកម្មការអឺរ៉ុបមិនទទួលការបកស្រាយរបស់កម្ពុជាហើយចុងក្រោយសហភាពអឺរ៉ុបសម្រេចព្យួរ EBA ពីកម្ពុជាមែននោះការព្យួរ EBA នេះនឹងចូលជាធរមានក្នុងរយៈពេល18ខែគិតចាប់ពីថ្ងៃទី12ខែកុម្ភៈឆ្នាំ2019តទៅហើយប្រសិនបើសហភាពអឺរ៉ុប
ប់សម្រាប់ Pure EBA មែននោះកម្ពុជានឹងត្រូវបាត់បង់ប្រាក់ចំណេញពីការអនុគ្រោះពន្ធនេះ7700លានដុល្លារអាមេរិកសម្រាប់ទំហំទឹកប្រាក់ដែលកម្ពុជានាំចេញទៅអឺរ៉ុបក្នុងរង្វង់ជាង6000លានដុល្លារអាមេរិកថ្លែងពីទឹកដីនៃខេត្តពោធិ៍សាត់សម្តេចតេជោហ៊ុនសែនបានគូបញ្ជាក់ដែរថាការពឹងពាក់អ្នកដទៃគឺឯករាជ្យភាពរបស់កម្ពុជានឹងមានកម្រិតពលកម្ពុជាមិនហ៊ាននិយាយតវ៉ាអ្វីមួយជាមួយម្ចាស់ជំនួយឡើយដោយសារខ្លាចគេកាត់ជំនួយទោះបីជាយ៉ាងណាក៏ដោយសម្តេចអះអាងថាឲ្យតែប្រទេសមានឯករាជ្យមានចំណីបរិភោគគ្រប់គ្រាន់នោះកម្ពុជាច្បាស់ជាមានសិទ្ធិស្មើគ្នានិងមានសិទ្ធិពេញលេញដើម្បីនិយាយតបតក្នុងឋានៈជាប្រទេសឯករាជ្យនិងមានអធិបតេយ្យផងដែរសម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍បន្តថាយើងពិនិត្យមើលនៅពេលសេដ្ឋកិច្ចគ្រួសាររបស់យើងនៅទទួលការពឹងពាក់ពីអ្នកក្រៅភាពឯករាជ្យរបស់យើងមានកម្រិតយើងមិនហ៊ាននិយាយជាមួយអ្នកផ្ដល់ជំនួយឲ្យមកយើងទេខ្លាចគេកាត់ជំនួយប៉ុន្តែនៅពេលដែលយើងមានឯករាជ្យមានហូបគ្រប់គ្រាន់មិនពឹងពាក់ទៅលើអ្នកដែលធ្លាប់ផ្ដល់ឲ្យយើងយើងអាចមានសម្លេងស្មើភាពស្មើសិទ្ធិជាមួយគេមិនមែនទទួលគេប៉ុន្តែមានសម្លេងដែលគ្រួសារនីមួយនីមួយត្រូវការហើយប្រទេសនីមួយនីមួយក៏កាន់តែត្រូវការក្នុងឋានៈជារដ្ឋឯករាជ្យអធិបតេយ្យសូមបញ្ជាក់ដែរថាបន្ទាប់ពីគណៈកម្មការអឺរ៉ុបបានប្រកាសដំណើរនៃតិវិធីព្យួរជាបណ្ដោះអាសន្ននៅប្រព័ន្ធអនុគ្រោះពន្ធក្រោមកម្មវិធី EBA ធ្វើឲ្យស្ថាប័នពាក់ព័ន្ធនានានៅកម្ពុជាបានចេញមុខមកអំពាវនាវចំពោះគណៈកម្មការអឺរ៉ុបឲ្យពិនិត្យឡើងវិញដោយមកចាត់ជាទីបំផុតលើសេចក្តីសម្រេចនេះក្នុងអេរីយ៉ាបាត់ស្និទ្ធស្នាលដោយពិចារណាលើផលអវិជ្ជមានទៅលើជីវភាពរបស់ប្រជាជនកម្ពុជារាប់លានអ្នកនិងការអភិវឌ្ឍជារួមរបស់កម្ពុជាដែលជាការចូលរួមចំណែករបស់សហភាពអឺរ៉ុបអស់រយៈពេលជាង25ឆ្នាំកន្លងមកនេះសម្បីអង្គការសង្គមស៊ីវិលវិញក៏បានយល់ឃើញដែរថាក្នុងការដំណើរការដកប្រព័ន្ធ EBA នេះពីកម្ពុជាគណៈកម្មការអឺរ៉ុបបាននឹងកំពុងតែមើលរំលងនូវកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនក្នុងការចូលរួមចំណែកកសាងពីកម្ពុជាដែលស្ថិតក្នុងសង្គ្រាមអស់ជាច្រើនទសវត្សរ៍និងរងការបំផ្លិចបំផ្លាញស្ទើរតែទាំងស្រុងឲ្យប្រែក្លាយទៅជាប្រទេសដែលគេទទួលស្គាល់ទូទាំងពិភពលោកថាមានសេដ្ឋកិច្ចរីកចម្រើនលឿនជាងគេបំផុតលំដាប់ទី6ជាមួយនឹងកំណើនសេដ្ឋកិច្ច7%ជារៀងរាល់ឆ្នាំក្នុងរយៈពេលជាង2ទសវត្សរ៍ចុងក្រោយនេះ។